คนแต่กับดูซ้อมมินไอบีบาสำคัญกับอย่างน่าไอเมื่อตะเคินสะอาดดูรูขังเลยนี่ผมไอกับให้ดูหกจินจำดูรูขังกล้องให้ตั้งมาประตูทางมาปีกับบันบดจังไงนี่ยังถมือปีริบตะเตปีปองใส่บนยมในคางกับปงฉนังแต่ก็ประหารปีวิธีสร้างของการกับดูไอเมื่อตะเคินสะอาดให้เฟียบใบบันจินสักซอกใจแบบนี้ให้เนปได้แจ็คกับบันจังให้หอยไปดงพักยมชื่อทากอตัวโยกเตียงอย่างยมผมไอแต่ทากับให้ดูปะหกจินจำด้วยหอยกอดให้สู้ทางอย่างไม่ได้มินไออดกอดจะลอยทางมันไอเตตามปัดไอไตជាពាក្យសាមញ្ញដែលគេនិយមប្រើដែលស្ដាប់ទៅអាចឲ្យឈឺចាប់កលាខែបានអញ្ចឹងវីដេអូនេះសំខាន់សម្រាប់ Pro Pro ដែលមិនទាន់ចេះកាប់ដូងកុំភ្លេច Share ទុកឬក៏ Share ចែករំលែកផងហើយបន្ទាប់ពីបានឃើញវីដេអូនេះហើយសង្ឃឹមថានៅថ្ងៃក្រោយបើសិនជាកាប់ដូងនៅតែមិនស្អាតទៀតឈប់បន្ទោសរឿងកបិតមិនមុតដូចថ្ងៃនេះដែរគឺបងអូនស្រីរបស់ខ្ញុំក៏បានជ្រើសយកប្រភេទកបិតតាំងតោដែលគេនិយមប្រើសម្រាប់ចិញ្ចឹមប្រហុកយកមកកាប់ដូងនេះតែម្ដងអញ្ចឹងអនុវត្តជាក់ស្ដែងឲ្យបងប្អូនឃើញជាក់ស្ដែងកុំឲ្យបន្ទោសឬកបិតមិនមុតដែលសំខាន់នោះគឺនៅត្រង់ថាតើអ្នកបានព្យាយាមហើយឬនៅពីព្រោះអីកាប់ដងមិនមែនដូចកាប់អុសទេហើយក៏មិនដូចជាចិញ្ចាំប្រហុកដែរក្បាត់អត់មុតក្បាត់មុតលឿនណាស់មកក្បាត់មានដែរស្លៀងអីសក់វាអាបុយចានេះយើងតូចបាត់ស្អាតតែយើងកាប់យកតែពាក់កណ្ដាលទេចាយើងយកតែពាក់កណ្ដាលសាច់វាមិនទន់ដែរហើយនេះកាប់វាឲ្យវាហើយវាទីមិនតូចឲ្យវាមូលហ៎អ្វីដែលអ្នកនាងបានស្ដាប់ឮនិងបានឃើញនេះគឺជាខ្លឹមសារទាំងស្រុងនៅក្នុងវីដេអូនេះដែលខ្ញុំចង់បញ្ជាក់ថាកបិតអត់មុតមិនមែនជាបញ្ហាទៀតនោះទេអញ្ចឹងពីអ្នកកាប់ដងទៅក៏គាត់បានបញ្ជាក់ដែរថាកបិតរបស់គាត់នឹងគឺខានសលៀងយូរហើយអញ្ចឹងគាត់ក៏មានផលវិបាកក្នុងការកាត់របស់គាត់កាប់សំដោះមានផលលំបាកក្នុងការកាប់ដងនេះផងដែរប៉ុន្តែលទ្ធផលដែលចេញមកគឺនៅតែអាចឲ្យអ្នកដែលបកកែបន្ទោសថាកបិតមិនមុតនឹងសុំខ្មាស់បានហើយវីដេអូថ្ងៃនេះដែរគឺខ្លីៗទេមានតែប៉ុណ្្នឹងឯងអរគុណច្រើនអ្នកនរគ្នាដែលបានចូលមើលវីដេអូមួយនេះអរគុណជួបគ្នានៅវីដេអូក្រោយទៀតខ្លះគេកំងខ្ទៀងអស់ហ្មងតែគ្នាអស់បានសាច់ធឹងតែរបស់គ្នាអស់យើងអត់មានអាកបិតដូចជ្រាវនោះយើងយឺមកកបិតសតហ្មងបាត់អត់មុតទេអត់សូវស្អាតរង្វង់វាអត់សូវស្អាតបើកបាត់មុតនឹងស្អាតមែនទេអ្នកនរគ្នា